បាទជម្រាបសួរបងប្អូនយើងបាទ Happy New Year បាទអបអសាទររីករាយនៅក្នុងកម្មវិធីនៃបុណ្យចូលឆ្នាំខ្មែរប្រពៃណីជាតិរបស់យើងហើយទន្ទឹមនឹងនេះក៏ខ្ញុំសូមផ្ដល់ជូននៅកាដូពិសេសសម្រាប់បងប្អូនយើងនៅក្នុងកំឡុងពេលបុណ្យចូលឆ្នាំថ្មីបាទជាមួយនឹងប្រធានបទមួយដែលខ្ញុំជឿថារៀងចម្លែកពិសេសល្អប្រសើរដែលខ្ញុំជឿថាពេលខ្លះបងប្អូនយើងនៅពេលដែលយើងមិនបានយល់នៅអ្វីដែលខ្ញុំបាននិយាយនេះអាចជាហានិភ័យមួយដ៏ធំសម្រាប់បងប្អូនយើងនៅក្នុងការបង្កើតឬមានភាពជោគជ័យផ្នែករ៉ាយវត្ថុហើយជារឿយៗខ្ញុំតែងតែលើបងប្អូនយើងនៅពេលដែលចូលកម្មវិធីរបស់ខ្ញុំនៅពេលដែលខ្ញុំសួរជាទូទៅបងប្អូនយើងភាគច្រើនស្ទើរតែទាំងអស់គឺចង់ទទួលបានភាពជោគជ័យផ្នែករ៉ាយវត្ថុបាទអញ្ចឹងអ្វីមួយដែលខ្ញុំចោទជាសំណួរក៏ដូចជាប្រធានបទនៅក្នុងកម្មវិធីរបស់យើងនៅពេលនេះគឺយើងចោទសួរខ្លួនឯងថាហេតុអីបានជាយើងមិនចាំបាច់ជជែកវែកញែកពិភាក្សាជាមួយនឹងក្រុមគ្រួសារឬក៏បងប្អូនដែលគាត់មិនយល់អំពីលុយដែលគាត់មិនយល់អំពីការធ្វើវិនិយោគបាទហេតុអីនេះគឺជាប្រធានបទមួយខ្ញុំជឿថារៀងរសើបដោយសារវាគឺជាចំណែកមួយដែលឆ្លុះបញ្ចាំងអំពីលទ្ធផលនៃជីវិតជាក់ស្ដែងទាំងរូបខ្ញុំផ្ទាល់ទាំងអ្នកដែលគាត់ធ្លាប់ចូលនៅក្នុងកម្មវិធីរបស់ខ្ញុំដោយឡែកអ្វីដែលខ្ញុំមើលឃើញមានប្អូនប្រុសម្នាក់ដែលគាត់ឆ្លុះបញ្ចាំងពីជីវិតរបស់គាត់ផ្ទាល់ហើយគាត់រៀនជាមួយនឹងក្រុមប្រុសក្រុមរបស់ខ្ញុំនៅក្នុងកម្មវិធី Success 2.0 Coaching ដែលគាត់ទទួលបានការបង្ហាត់បង្ហាញពីយើងទូទៅប្រហែលជាមួយឆ្នាំហើយនៅពេលបច្ចុប្បន្នគាត់បានត្រឡប់ពីប្រទេសកូរ៉េដោយសារគាត់បានទៅធ្វើការនៅទីនោះហើយគាត់បានត្រឡប់មកវិញគាត់ធ្វើគម្រោងមួយតាក់ទងជាមួយនឹងអាចារ្យទ្រពហើយគាត់បានមកជួបខ្ញុំដល់កាយឡាយរបស់ខ្ញុំហើយគាត់បានជជែកអំពីអ្វីមួយដែលគាត់រៀនបានពីជីវិតរបស់គាត់ដែលគាត់គិតថានៅពេលដែលគាត់ធ្វើការពិភាក្សានៅពេលដែលគាត់ធ្វើការពិគ្រោះយោបល់ជាមួយនឹងក្រុមគ្រួសាររបស់គាត់ហើយនៅពេលដែលគាត់បានទិញនៅអាចារ្យទ្រពមួយចំនួនបងប្អូនក្រុមគ្រួសាររបស់គាត់ចាប់ផ្ដើមមានអារម្មណ៍មួយខ្លាចគាត់មានបញ្ហានៅក្នុងការធ្វើវិនិយោគហើយបិទព័ត៌មានមួយចំនួនដែលជាឱកាសល្អល្អបាទនៅពេលគាត់ដឹងអំពីព័ត៌មានតាក់ទងជាមួយនឹងអាចារ្យទ្រពដែលមានតម្លៃសមស្របទៅក្រោមទីផ្សារគាត់មិនបានផ្ដល់ព័ត៌មានទៅឲ្យបងប្អូនប្រុសដែលគាត់ទទួលបានការបង្ហាត់បង្ហាញពីខ្ញុំដោយសារគាត់គិតថាវិជាហានិភ័យដល់កូនគាត់អញ្ចឹងនៅពេលដែលគាត់ត្រឡប់មកកូនរបស់គាត់បាទបងប្អូនប្រុសដែលគាត់ទទួលបានការបង្ហាត់បង្ហាញពីខ្ញុំគាត់បានធ្វើគម្រោងមួយបាទនៅពេលបច្ចុប្បន្នគាត់បានធ្វើគម្រោងអភិវឌ្ឍទៅលើអាចារ្យទ្រពរួមជាមួយបទពិសោធន៍របស់គាត់ដែលគាត់ស្ថិតនៅក្នុងវិស័យសំណង់ហើយនៅពេលបច្ចុប្បន្នគាត់បានធ្វើការអភិវឌ្ឍក្នុងវិស័យអាចារ្យទ្រពហើយគាត់បានមកជួបខ្ញុំដើម្បីសុំនៅយោបល់មួយចំនួនអនុសាសន៍មួយចំនួននៅផែនការយុទ្ធសាស្ត្រមួយចំនួនហើយពិសេសខ្ញុំបានបង្ហាញនៅដំណើរផ្លូវនៅថ្ងៃអនាគតថាតើគាត់គប្បីធ្វើយ៉ាងម៉េចខ្លះដើម្បីឲ្យគាត់ទទួលបានភាពរីកចម្រើននៅក្នុងអាជីពរបស់គាត់ដែលគាត់កំពុងតែចាប់ផ្ដើមអ្វីដែលខ្ញុំចង់និយាយនៅទីនេះគឺពេលខ្លះបើសិនជាគាត់ពិគ្រោះយោបល់គាត់ធ្វើឲ្យឱកាសនេះឆ្លងកាត់តាមក្រុមគ្រួសាររបស់គាត់ខ្ញុំជឿថាពុកម្ដាយបងប្អូនរបស់គាត់មិនឲ្យគាត់ធ្វើទេដោយសារតែគាត់មិនបានយល់ដឹងអំពីអ្វីដែលគាត់កំពុងតែធ្វើហើយដូចគ្នាដែរខ្ញុំមើលឃើញបងប្អូនយើងផ្សេងទៀតនៅពេលដែលគាត់សិក្សារៀនសូត្រគាត់ស្វែងយល់អំពីការធ្វើវិនិយោគអំពីការធ្វើអាជីវកម្មនៅពេលដែលគាត់យកទៅពិគ្រោះយោបល់ជាមួយនឹងឪពុកម្ដាយរបស់គាត់ឬក៏បងប្អូនរបស់គាត់តែងតែបន្ទុយបង្អាក់តែងតែរារាំងបាទតាមពិតទៅមិនមែនមានអត់មានអ្នកខុសអត់មានអ្នកត្រូវទេអ្វីដែលគាត់បីធ្វើសម្រាប់បងប្អូនយើងគ្រប់គ្នាអ្វីដែលគាត់បីធ្វើនៅពេលដែលបងប្អូនមានឱកាសល្អនៅពេលដែលបងប្អូនទទួលបានការសិក្សាស្វែងយល់អំពីចំណេះដឹងផ្នែករ៉ៃវត្ថុបានជ្រៅជ្រះហើយកិច្ចការមួយចំនួនបើសិនជាបងប្អូនត្រូវពិគ្រោះបងប្អូនត្រូវពិគ្រោះជាមួយនឹងអ្នកដែលមានជំនាញអ្នកដែលមានបទពិសោធន៍អញ្ចឹងក្រុមគ្រួសាររបស់យើងគាត់នឹងឯកភាពតាមយើងនៅពេលដែលយើងធ្វើបានចេញជាលទ្ធផលបើជាទូទៅនៅពេលដែលយើងនិយាយអំពីផែនការនៅពេលដែលយើងនិយាយអំពីការប្រាប្រាស់ថវិការបស់យើងដើមទុនរបស់យើងដើម្បីធ្វើវិនិយោគឬក៏ធ្វើអាជីវកម្មអីមួយនៅពេលដែលគាត់មិនដឹងគាត់នឹងមានការព្រួយបារម្ភដោយសារតែគាត់ខ្លាចយើងខាតបង់គាត់ខ្លាចយើងមានហានិភ័យអញ្ចឹងការព្រួយបារម្ភរបស់គាត់និងក្តីកង្វល់របស់គាត់ខ្លាចទៅជារបាំងខ្លាចទៅជារណាំងខ្លាចជារបងដែលរារាំងយើងមិនឲ្យធ្វើកិច្ចការដែលចាំបាច់ដើម្បីយើងទទួលបានភាពរីកចម្រើនអញ្ចឹងនេះគឺជាអ្វីមួយដែលខ្ញុំមើលឃើញទាំងជីវិតផ្ទាល់ខ្លួន
ក៏ដូចជាទាំងនៅក្នុងចំណោមបងប្អូនយើងនៅក្នុងក្រុមនៃអតិជននិងក្រុមដៃគូសិក្សារៀនសូត្រនៅក្នុងកម្មវិធីរបស់ខ្ញុំជាច្រើនដែលខ្ញុំមើលឃើញថានៅពេលដែលគាត់ធ្វើអ្វីមួយមិនមានការយល់ដឹងពីសំណាក់មិត្តភ័ក្តិរបស់គាត់ដែលមិត្តភ័ក្តិរបស់គាត់ខ្លះទៅជាអ្នករារាំងខ្លះទៅជាអ្នកដែលមិនស្វែងយល់អញ្ចឹងមិត្តភ័ក្តិឬក៏ក្រុមគ្រួសារខ្លះទៅជារបាំងអញ្ចឹងខ្ញុំលើកទឹកចិត្តឲ្យបងប្អូនយើងដោយគ្រូរបស់ខ្ញុំម្នាក់ដែលគាត់និយាយថាហាមនិយាយហាមពិគ្រោះយោបល់អំពីវិធីសាស្ត្រនៅក្នុងការធ្វើវិនិយោគវិធីសាស្ត្រនៅក្នុងការធ្វើអាជីវកម្មតាក់ទងជាមួយនឹងការប្រាស់ប្រាស់ថវិកាជាមួយនឹងក្រុមគ្រួសាររបស់យើងដោយសារតែគាត់បារម្ភពីយើងគាត់ព្រួយពីយើងគាត់ភ័យយើងថាគាត់ភ័យអំពីយើងថាយើងអាចមានការខាតបង់អញ្ចឹងគាត់បំលែងការព្រួយបារម្ភរបស់គាត់ខ្លះទៅជារបាំងខ្លះជាឧបសគ្គសម្រាប់យើងអញ្ចឹងដល់ពេលដែលខ្ញុំចាប់ផ្ដើមអ្វីដែលខ្ញុំកំពុងតែធ្វើពីដំបូងដោយសារតែភរិយារបស់ខ្ញុំគាត់ធ្វើការនៅក្នុងតំណែងមួយធំបន្ទាប់ពីថកាយក្រុមហ៊ុនហើយខ្ញុំក៏ធ្វើការងារនៅក្នុងតំណែងមួយធំនៅក្នុងអង្គភាពដែលខ្ញុំធ្វើជាបុគ្គលទី2បន្ទាប់ពីមេធំអញ្ចឹងនៅពេលដែលយើងឈប់ពីការងាររៀងៗខ្លួនមកចាប់ផ្ដើមកិច្ចការដែលយើងកំពុងតែធ្វើនេះនៅពេលនោះក្រុមគ្រួសារគាត់ក៏មានការងឿងឆ្ងល់ថាហេតុអីបានជាយើងនៅសុខសុខចាក់ចេញពីការងារដែលមានប្រាក់បៀវត្សនៅក្នុងកម្រិតមួយសមស្របហើយមកធ្វើកិច្ចការដែលមានហានិភ័យអត់មានគោលដៅច្បាស់លាស់បាទអញ្ចឹងសម្រាប់ពួកគាត់នៅពេលដែលគាត់បារម្ភពីយើងគាត់ស្រឡាញ់ក្នុងនាមជាឪពុកម្ដាយបងប្អូនអញ្ចឹងគាត់បារម្ភគាត់ភ័យព្រួយហើយដោយឡែកការបារម្ភរបស់គាត់ការភ័យព្រួយរបស់គាត់បំលែងឲ្យខ្លះទៅជាឧបសគ្គនៅពេលហ្នឹងយើងចាប់ផ្ដើមធ្វើការត្រិះរិះពិចារណានៅការលើកឡើងនៅពាក្យសម្ដីមួយចំនួនឲ្យគាត់មើលឃើញនៅឧបសគ្គតាមរយៈកសែភ្នែករបស់គាត់អញ្ចឹងនៅពេលដែលខ្ញុំរៀនបានពីគ្រូធំធំរបស់ខ្ញុំរឿងរ៉ាវមួយចំនួនតាក់ទងជាមួយនឹងការធ្វើវិនិយោគយើងត្រូវធ្វើការវិភាគវែកញែកយើងត្រូវធ្វើការពិគ្រោះយោបល់ជាមួយនឹងមនុស្សដែលមានបទពិសោធន៍ពិតប្រាកដជាមួយមនុស្សដែលមានសមត្ថភាពពិតប្រាកដរួចហើយយើងធ្វើសេចក្តីសម្រេចចិត្តជាជាងដែលយើងទៅពិគ្រោះយោបល់ជាមួយនឹងមិត្តភ័ក្តិបងប្អូនឬក៏ក្រុមគ្រួសារដែលគាត់មិនមានចំណេះដឹងតាក់ទងជាមួយនឹងផ្នែករ៉ាយវត្ថុឬក៏ការធ្វើវិនិយោគអញ្ចឹងគាត់នឹងព្រួយបារម្ភជំនួសយើងគាត់នឹងមានការភ័យខ្លាចជំនួសយើងរួចហើយគាត់បំលែងការភ័យខ្លាចរបស់គាត់ឲ្យខ្លាចជាការភ័យខ្លាចទៅក្នុងខ្លួនរបស់យើងហើយនៅពេលនោះជំហានដែលយើងដើរទៅគឺពោពេញទៅដោយមន្ទិលសង្ស័យពោពេញទៅដោយការភ័យខ្លាចជាក់ស្ដែងនៅពេលដែលពួកយើងបានធ្វើកិច្ចការមួយចំនួនបាទយើងធ្វើការរឿងមួយចំនួនតាក់ទងជាមួយនឹងការធ្វើវិនិយោគនៅពេលបច្ចុប្បន្ននេះយើងឃើញថាលទ្ធផលនៃអ្វីមួយដែលយើងបានធ្វើខ្លាចទៅជាភាសាមួយប្រាប់ទៅកាន់ក្រុមគ្រួសាររបស់យើងប្រាប់ទៅកាន់មិត្តភ័ក្តិរបស់យើងថាយើងអាចធ្វើបានយើងអាចធ្វើកើតវាគឺជាការធ្វើវិនិយោគឬក៏ការធ្វើអាជីវកម្មស្របជាមួយនឹងចំណេះដឹងដែលយើងបានសិក្សារៀនសូត្រចំណេះដឹងដែលយើងបានធ្វើវិនិយោគអស់យ៉ាងច្រើនបាទក្នុងមួយឆ្នាំមួយឆ្នាំនៅពេលបច្ចុប្បន្នខ្ញុំវិនិយោគទៅលើការសិក្សារៀនសូត្ររាប់ម៉ឺនដុល្លារអញ្ចឹងនៅពេលដែលយើងធ្វើការវិនិយោគយើងទទួលបាននូវការតបស្នងមកវិញជាមួយនឹងការប្រើប្រាស់ចំណេះដឹងឲ្យចំទិសដៅអញ្ចឹងជាអនុសាសន៍សម្រាប់បងប្អូនយើងបាទគប្បីធ្វើការវិភាគពិចារណាតកតងជាមួយនឹងការធ្វើវិនិយោគឬក៏ធ្វើអាជីវកម្មជាមួយនឹងអ្នកមានបទពិសោធន៍នៅពេលបច្ចុប្បន្នខ្ញុំមានមោទនភាពដោយសារតែហើយក៏សប្បាយរីករាយហើយក៏មានទំនួលខុសត្រូវមួយខ្ពស់នៅពេលដែលឃើញបងប្អូនយើងអ្នកខ្លះគាត់ធ្វើអាជីវកម្ម4 10ឆ្នាំគាត់មានអាជីវកម្មធំធំគាត់មានគម្រោងអចលនទ្រព្យធំធំគាត់បានធ្វើការស្នើសុំការពិគ្រោះយោបល់ជាមួយខ្ញុំតើតើជាមួយនឹងការធ្វើសេចក្តីសម្រេចចិត្តធ្វើវិនិយោគជាមួយនឹងការធ្វើសេចក្តីសម្រេចចិត្តប្រើប្រាស់លុយរបស់គាត់អញ្ចឹងខ្ញុំមានទាំងមោទនភាពមានទាំងទំនួលខុសត្រូវមួយដោយសារភាសាឬក៏សំណួរដែលខ្ញុំធ្វើការពិគ្រោះយោបល់ជាមួយគាត់ខ្លះទីជាដំណើរផ្លូវរបស់គាត់នៅពេលដែលការផ្ដល់នៅយោបល់ណាមួយមិនសមស្របវាអាចនាំទៅដល់ហានិភ័យដល់គាត់អញ្ចឹងដូចអ្នកខ្លះគាត់ធ្វើគម្រោងអចលនទ្រព្យធំធំអ្នកខ្លះគាត់ធ្វើការចាប់ផ្ដើមអាជីវកម្មឬក៏ពង្រីកអាជីវកម្មទាំងក្នុងស្រុកទាំងខាងក្រៅស្រុកចំណែកពេលបច្ចុប្បន្នខ្ញុំខ្លះទីជាគោលដៅនៃការធ្វើការពិគ្រោះយោបល់របស់ពួកគាត់អញ្ចឹងវាជាទំនួលខុសត្រូវមួយដ៏ធំដែលខ្ញុំចាប់ផ្ដើមធ្វើការសិក្សា
រៀនសូត្រហើយនឹងអនុវត្តខ្លួនឯងកាន់តែច្រើនទៅច្រើនទៅដើម្បីឲ្យមានភាពឆ្លៀសវៃជាងមុនពីមួយពេលទៅមួយពេលដើម្បីជំរុញចោលនៅភាពលងងខ្លៅដែលយើងតែងតែមានពីមុនមកនៅភាពមិនយល់មិនដឹងនៅក្នុងការធ្វើវិនិយោគឬក៏ធ្វើអាជីវកម្មដែលអាចជាកត្តារាំងស្ទះដល់ខ្លួនឯងនិងអ្នកដទៃអញ្ចឹងសម្រាប់អ្វីមួយដែលខ្ញុំចង់ផ្ដល់ជូនបងប្អូននៅទីនេះគឺមូលហេតុមួយដែលខ្ញុំនិយាយដោយករណីគីមគីយូស៊ូគីភរិយារបស់លោករ៉ូបឺតគីយូស៊ូគីគាត់តែនិយាយថា couples should learn and study together បាទស្វាមីនិងភរិយាក៏បីសិក្សារៀនសូត្រជាមួយគ្នាមូលហេតុអីនៅពេលដែលស្វាមីគាត់រៀនយល់អំពីការធ្វើវិនិយោគនៅពេលដែលគាត់ធ្វើសក្តីសម្រាប់ចិត្តអីមិនថាគាត់ឃើញរបស់អីល្អមួយឌីលល្អមួយអាចណាត្របល្អមួយឬក៏ឱកាសនៅក្នុងការចូលរួមធ្វើអាជីវកម្មអីល្អមួយគាត់នឹងត្រូវចំណាយពេលវេលានៅក្នុងការពិគ្រោះយោបល់ជាមួយនឹងភរិយារបស់គាត់ដែលគាត់មិនមានការស្វែងយល់អំពីការធ្វើវិនិយោគឬក៏ធ្វើអាជីវកម្មពេលខ្លះគាត់អូខេពេលខ្លះគាត់អត់ពេលខ្លះសូម្បីតែអូខេអូខេជាមួយនឹងមន្ទិលសង្ស័យបន្តមកទៀតករណីខ្លះស្វាមីភរិយាគាត់រៀនសូត្របានជ្រើសជ្រះតទៅជាមួយនឹងការធ្វើវិនិយោគការធ្វើអាជីវកម្មដោយឡែកដោយសារតែស្វាមីរបស់គាត់អត់យល់គាត់ស្វាមីរបស់គាត់ខ្លាចជារបាំងខ្លាចជារណាំងរារាំងឲ្យមិនឲ្យភរិយារបស់គាត់ធ្វើសក្តីសម្រាប់ចិត្តប្រកបដោយភាពមោះមុតហើយនោះហើយគឺជាអ្វីមួយដែលខ្ញុំមើលឃើញថាជាបញ្ហានៅក្នុងការធ្វើសក្តីសម្រាប់ចិត្តនៅក្នុងការធ្វើអាជីវកម្មឬក៏ធ្វើវិនិយោគហើយនោះហើយគឺជាមូលហេតុមួយដែលគីមគីយូស៊ូគីគាត់និយាយថា couples should learn and study together បាទហើយនោះហើយគឺជាមូលហេតុមួយដែលខ្ញុំមើលឃើញនៅក្នុង Mastery 2.0 នៅក្នុងចំណោមបងប្អូនយើងពិសេសថ្មីថ្មីនេះយើងឃើញមានបងប្អូនដែលជា couple ជាស្វាមីភរិយាគាត់បានធ្វើការចូលរួមនៅក្នុងកម្មវិធីរបស់យើងជារឿយរឿយជាបន្តបន្តហើយធ្វើឲ្យខ្ញុំមានអារម្មណ៍ពេញចិត្តជាមួយនឹងកិច្ចការដែលខ្ញុំធ្វើដោយសារតែមានការសហការចូលរួមគ្រប់គ្រងពីបងប្អូនយើងច្រើនទៅច្រើនទៅពិសេសក្នុងទម្រង់ជាស្វាមីភរិយាក្នុងទម្រង់ជាកូនក្នុងទម្រង់ជាសមាជិកក្រុមគ្រួសារដែលណែនាំគ្នាតតគ្នាដើម្បីចូលរួមនៅក្នុងការទទួលបានការសិក្សារៀនសូត្រដែលជាលទ្ធផលនៃការផ្លាស់ប្ដូរជីវិតរបស់ពួកគាត់ដោយសារអ្នកខ្លះគាត់ជាស្ត្រីដែលគាត់ពីមុនមកគាត់នៅតែផ្ទះនៅពេលបច្ចុប្បន្នគាត់អាចចាប់ផ្ដើម business ផ្គុំពីរក្នុងពេលតែមួយបាទហើយអ្នកខ្លះគាត់ពង្រីកអាជីវកម្មរបស់គាត់បានច្រើនសាខាទទួលបានប្រាក់ចំណូលរបស់គាត់ពីមុនគាត់រមួយឆ្នាំនៅពេលបច្ចុប្បន្នក៏រមួយថ្ងៃស្មើនឹងប្រាក់ចំណូលរបស់គាត់មួយឆ្នាំអញ្ចឹងអ្នកខ្លះគាត់ទទួលបាននូវការផ្លាស់ប្ដូរច្រើនច្រើនដែលធ្វើឲ្យខ្ញុំមានអារម្មណ៍ពេញចិត្តជាមួយនឹងកិច្ចការខ្លួនឯងរួចហើយក៏ទទួលបាននូវ inspiration ការជំរុញលើកទឹកចិត្តពីបងប្អូនជាមួយនឹងការប្រើប្រាស់នៅការបញ្ញាចិត្តនៅក្នុងការអនុវត្តនៅមេរៀននៅយុទ្ធសាស្ត្រនៅចិត្តសាស្ត្រដែលបងប្អូនសិក្សាពីក្រមរបស់យើងបាទអញ្ចឹងខ្ញុំលើកទឹកចិត្តបើសិនជាធ្វើការពិគ្រោះយោបល់ជាមួយមិត្តភ័ក្តិឬក៏បងប្អូនក្រុមគ្រួសារជម្រើសដ៏ល្អបំផុតគឺធ្វើម៉េចឲ្យគាត់យល់អំពីលុយធ្វើម៉េចឲ្យគាត់យល់អំពីការធ្វើវិនិយោគធ្វើម៉េចឲ្យគាត់យល់អំពីការធ្វើអាជីវកម្មដូច្នេះនៅពេលដែលយើងនិយាយនៅពេលដែលយើងពិភាក្សាយើងនិយាយ the same language យើងនិយាយភាសាតែមួយអញ្ចឹងខ្ញុំលើកទឹកចិត្តឲ្យបងប្អូនយើងមានពីរចំណុចចំណុចទី1បើសិនជាបងប្អូនរបស់យើងក្រុមគ្រួសាររបស់យើងមិត្តភ័ក្តិរបស់យើងសូម្បីតែឪពុកម្ដាយរបស់យើងគាត់អត់យល់អំពីលុយគាត់អត់យល់អំពីការធ្វើវិនិយោគឬក៏អាជីវកម្មបាទកិច្ចការមួយចំនួនយើងអត់ចាំបាច់ពិគ្រោះយោបល់ជាមួយគាត់ច្រើនទេទី2បើសិនជាយើងអាចផ្ដល់ឱកាសឲ្យគាត់ដើម្បីទទួលបានការសិក្សារៀនសូត្រឧទាហរណ៍ដូចជាបងប្អូនយើងនៅក្នុង Mastery 2.0 គាត់ផ្ដល់ឱកាសឲ្យស្វាមីរបស់គាត់ភរិយារបស់គាត់កូនរបស់គាត់ដើម្បីចូលរួមនៅក្នុងកម្មវិធីនេះឃើញថាល្បឿននឹងភាពរីចម្រើនរបស់គាត់លឿនដោយសារតែគាត់ speak the same language គាត់និយាយភាសាតែមួយអញ្ចឹងចំណុចទី1គឺបើសិនជាគាត់អត់មានការស្វែងយល់ទៅដល់កម្រិតមួយទេសូមកុំព្យាយាមនៅក្នុងការពិគ្រោះយោបល់ជាមួយគាត់អីបង្ហាញលទ្ធផលឲ្យគាត់ឃើញលទ្ធផលនឹងជជែកជាមួយគាត់លទ្ធផលនឹងធ្វើឲ្យគាត់ជឿជាក់លើសមត្ថភាពរបស់យើងលទ្ធផលនឹងជំរុញឲ្យគាត់ជឿនៅអ្វីដែលយើងកំពុងតែធ្វើទី2ដើម្បីធ្វើការពិគ្រោះយោបល់ជាមួយគាត់ពីដើមទៅខ្ញុំលើកទឹកចិត្តឲ្យបងប្អូនយើងធ្វើមិច្ចរិះរកមធ្យោបាយដើម្បីឲ្យគាត់សិក្សារៀនសូត្រអភិវឌ្ឍសមត្ថភាពដើម្បីឲ្យគាត់ speak the same language តាមរយៈការអានសៀវភៅតាមរយៈការចូលកម្មវិធីបង្ហាត់បង្ហាញតាមរយៈការចូលកម្មវិធីបណ្ដុះបណ្ដាល
ឬក៏បើនិយាយអំពី investment ហើយនឹងលុយពីការធ្វើវិនិយោគការចាប់ផ្ដើមអាជីវកម្មការប្រើប្រាស់លុយបាទកន្លែងដ៏ល្អបំផុតដែលនៅពេលបច្ចុប្បន្នខ្ញុំឃើញបងប្អូនយើងចូលហើយគាត់ទទួលបានការផ្លាស់ប្ដូរគឺ Cash Flow Club Cambodia មូលហេតុអីបានខ្ញុំនិយាយអញ្ចឹងនៅពេលបច្ចុប្បន្ននេះបងប្អូនឃើញបងប្អូនយើងខ្លះដែលគាត់ចាប់ផ្ដើមមានសកម្មភាពមានតាំងពីពុះដីឡូលក់តាំងពីធ្វើគម្រោងអាចារ្យណាត្របមានបងប្អូនប្រុសម្នាក់ដែលគាត់ធ្វើគម្រោងអាចារ្យណាត្របរាប់រយល្វែងមានបងប្អូនប្រុសម្នាក់ទៀតគាត់ធ្វើគម្រោងទាំងសាងសង់ផ្ទះទាំងដីទាំងអីអីហើយតាមពិតមានច្រើនគ្នាដែលគាត់ឆ្លងកាត់នៅក្នុងកម្មវិធីរបស់យើងនៅក្នុងCash Flow Club Cambodia ហើយសូម្បីតែអ្នកដែលគាត់ជោគជ័យនៅក្នុងកម្រិតមួយធំហើយនៅក្នុងសង្គមខ្មែរយើងដែលខ្ញុំសូមរក្សាមិនបង្ហាញឈ្មោះថាគាត់ជាណាគេបាទគាត់មានគ្នាគាត់មួយក្រុមដែលគាត់បានធ្វើរឿងធំធំនៅពេលបច្ចុប្បន្ននេះដែលគាត់ឆ្លងកាត់ Cash Flow Club Cambodia របស់យើងតាំងពីឆ្នាំ2014 2015ហើយគាត់ធ្វើរឿងធំធំជាច្រើនតើតើជាមួយវិសាចរណៈទ្រពហើយគាត់បានឲ្យតម្លៃគាត់ផ្ដល់នៅការតបស្នងជាមួយនឹងពាក្យដឹងគុណពីការផ្ដល់នៅការអប់រំដែលយើងបានផ្ដល់ជូននៅក្នុងកម្មវិធី Cash Flow Club Cambodia រួមជាមួយនឹងអតីត Master របស់ខ្ញុំដែលគាត់បានជួយជ្រោមជ្រែងខ្ញុំតាំងពីដើមមកគឺ Master Balamtan អញ្ចឹងជារឿយៗខ្ញុំមើលឃើញបើសិនជាបងប្អូនយើងផ្ដល់ឱកាសឲ្យបងប្អូនឬក៏មិត្តភ័ក្ដិចូលរួមនៅក្នុងកម្មវិធីមួយដែលមានការផ្ដល់នូវការអប់រំពិតប្រាកដដូចជាកម្មវិធី Cash Flow Club Cambodia ឬក៏កម្មវិធីមួយចំនួនដែលខ្ញុំកំពុងតែផ្ដល់ជូនខ្ញុំជឿថាបងប្អូនមានភាពងាយស្រួលនៅក្នុងការជជែកជាមួយនឹងក្រុមគ្រួសារឬក៏ជាមួយនឹងបងប្អូនឬក៏ជាមួយនឹងមិត្តភ័ក្ដិហើយនោះហើយគឺជាអ្វីមួយដែលខ្ញុំឃើញបងប្អូនយើងគាត់បន្តធ្វើបាទអ្នកខ្លះនៅពេលដែលពិបាកជជែកនៅក្នុងការធ្វើសកម្មភាពសម្រាប់ចិត្តតតងជាមួយនឹងលុយតតងជាមួយនឹងការធ្វើអាជីវកម្មគាត់ណែនាំឲ្យចូលនៅក្នុងកម្មវិធីរបស់យើងបាទគាត់មានភាពវៃឆ្លាតហើយខ្ញុំលើកទឹកចិត្តឲ្យបងប្អូនយើងសិក្សាអំពីភាពវៃឆ្លាតរបស់បងប្អូនយើងផ្សេងទៀតដែលគាត់បានធ្វើបាទអញ្ចឹងនៅពេលនេះខ្ញុំសូមសង្ខេបរួមចំណុចទី1បើសិនជាមិត្តភ័ក្ដិឬក៏បងប្អូនរបស់បងប្អូនមិនយល់អំពីលុយមិនយល់អំពីការធ្វើវិនិយោគមិនយល់អំពីពាក្យថា return on investment អីគេទេមិនយល់អំពី share stock ឬក៏មិនយល់អំពីរឿងរ៉ាវមួយចំនួនតាក់ទងជាមួយនឹងការធ្វើវិនិយោគមិនយល់អំពីកិច្ចការមួយចំនួនតាក់ទងជាមួយនឹងប្រើប្រាស់ loan ឬក៏មិនយល់អំពីវិធីសាស្ត្រក្នុងការគ្រប់គ្រង income statement banks ឬក៏ balance sheet របស់យើងក៏អត់ស្វែងយល់រឿងនឹងទេឬក៏ bank statement តែខ្ញុំជឿថាពិបាកពិគ្រោះយោបល់មួយគាត់ហើយទី2បើសិនជាមានចង់ធ្វើដំណើរឲ្យលឿនជាមួយនឹងការចូលរួមជួយជ្រោមជ្រែងពីគាត់លុះណាតែផ្ដល់ឱកាសឲ្យពួកគាត់ទទួលបានការអប់រំតាមរយៈការអញ្ជើញពួកគាត់ឲ្យចូលនៅកម្មវិធីល្អល្អឧទាហរណ៍ដូចជា Cash Flow Club Cambodia ឬក៏កម្មវិធីផ្សេងៗទៀតបាទអញ្ចឹងនៅពេលនេះខ្ញុំអរគុណច្រើនហើយជាឱកាសនៅក្នុងការប្រារព្ធនៅកម្មវិធីបុណ្យចូលឆ្នាំខ្មែររបស់យើងនេះខ្ញុំលើកទឹកចិត្តឲ្យបងប្អូនយើងសូមធ្វើដំណើរប្រកបដោយមានការប្រុងប្រយ័ត្នខ្ពស់បាទដោយសារតែមានចរាចរច្រើនមានចរាចរច្រើនអញ្ចឹងម៉ូតូឡានហើយនឹងមានរថយន្តធំៗអីច្រើនធ្វើដំណើរចុះឡើងចុះឡើងអញ្ចឹងមានតែការប្រុងប្រយ័ត្នទេទើបផ្ដល់ឲ្យយើងនៅសុខសន្តិភាពផ្ដល់ឲ្យយើងនៅសុវត្ថិភាពអញ្ចឹងជូនពរដល់បងប្អូនយើងធ្វើដំណើរពីកន្លែងមួយទៅកន្លែងមួយពោពេញទៅដោយសុវត្ថិភាពពោពេញទៅដោយភាពសប្បាយរីករាយពោពេញទៅដោយសុភមង្គលហើយ complete បន្តនៅក្នុងការសិក្សារៀនសូត្របាទ everywhere is your school នៅកន្លែងណាក៏ជាសាលារបស់យើងដែរហើយជូនពរដល់បងប្អូននៅឯនេសមុទ្រនៅកូរ៉េខាងត្បូងនិងនៅប្រទេសផ្សេងផ្សេងទៀតជាមួយនឹងស្មារតីក្នុងភាពជាពលរដ្ឋកម្ពុជាដូចគ្នាខ្ញុំផ្ញើជូននូវក្តីនឹករលឹកក៏ដូចជាជូនពរដល់បងប្អូនយើងនៅឯនេសមុទ្រជួបតែសេចក្តីសុខសេចក្តីចម្រើនហើយចូលរួមនៅភាពសប្បាយរីករាយជាមួយនឹងកម្មវិធីបុណ្យជាតិរបស់យើងហើយក៏ជូនពរដល់បងប្អូនយើងជួបតែសេចក្តីសុខសេចក្តីចម្រើននិងរួមជាមួយនឹងពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈផលៈនិងបរិភពអ្នកកំបីគ្លៀងគ្លៀនឡើយហើយនៅពេលនេះខ្ញុំបាទខំពិសិដ្ឋ Live your life as a mastery បាទអរគុណច្រើន See you bye bye